ចាប់ไปកម្លាំងវើកបាទដែលទាត់ឆ្វេងពីចិត្តតាបាទទាត់លើសងវិញរបស់ Magnus អូមកកន្លែងនេះដួលម្ដងពីរទេដើមទឹកបាទទាត់ស្ដាំពីបាទ Magnus ចូលវាយឆ្វេងថែមស្ដាំរបស់ចិត្តតាអាសិនណាបាទគេខ្ពស់យើងទៀបវិញ ទឹកទី1 round 1 បាទទឹកទី1ឡាវជាត្រាកលាករនៃប្រទេសជាតិកម្ពុជាមង្គលក្រមមង្គលខៀវ Magnus កលាករអេស្ប៉ាញបាទទាត់មួយទាត់លើណាពីបាទកលាករអេស្ប៉ាញ Magnus បាទចត្រាឆក់ឆ្វេងអូយបាទអូណែដួលពីរបាទបាទគ្រាន់តែចាប់ដើមលៀបដួលម្ដងពីរអទៅទៀតធាក់មួយបាទឆ្វេងពី Magnus ទាត់ស្ដាំមួយពី Magnus អាយ៉ាជោគអាយ៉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 ាបាទកាប់គល់រំជួយរីដើមបាទពី Magnus កីឡាករអេស្ប៉ាញទាត់ជើងក្រៅមួយវិញពីចិត្រាឆ្វេងទាត់លើពី Magnus តែចូលកាប់ជើងក្រៅពីចិត្រាបាទទល់ដៃមួយអអាយ៉ាឆក់ឆ្វេងផុតបាត់ហើយបាទញាក់មួយវិញពី Magnus ឆក់ឆ្វេងមួយទៀតពេញសាច់បាទពីបាទ Magnus បាទទាត់ជើងក្រោមស្ដាំបាទដំរីថ្វាយផ្កាពីចិត្រាចាក់ជង្គង់មួយស្ដាំរបស់ Magnus ទាត់លើបាទខាងស្ដាំបាទធីរ៉ាជុតទល់រាមេចូលកញ្ចាប់ការពារអាយ៉ាចូលហើយបោះកៃឆ្វេងជាប់បាំងពីឡៅចិត្រាបាទហើយចូលហើយចត្រាចត្រាចត្រាអត់ទាន់ចេញអីរួចទេឆក់បានឆ្វេងទាត់ស្ដាំពី Magnus ចូលឆ្វេងថែមស្ដាំពីឡៅចិត្រាបាទវាយឆក់ស្ដាំវិញពី Magnus កីឡាករអេស្ប៉ាញទាត់ឆ្វេងពីឡៅចត្រាផុតញាក់មួយចូលឆ្វេងថែមស្ដាំស្ដាំទៀតទាត់អាយ៉ាបាទឆក់សងវិញបាទពីចត្រាស្កាយរបស់ចត្រាចូលជង្គង់ Magnus ជង្គង់ Magnus អាយយអត់បានទេបាទចត្រាដោះចេញហើយបាទពីជង្គង់ណែនបាទវាយស្ដាំពី Magnus កីឡាករបាទអេស្ប៉ាញតែចូលទាត់ស្ដាំមួយរបស់ Magnus ឆក់ស្ដាំចូលកែងរៀងខ្លួនអូយយបាទម្នាក់មួយផ្លែបាទទាត់ជើងក្រោមឆ្វេងពីចត្រាទាត់ឆ្វេងអវាយឆក់ឆ្វេងរបស់ចត្រាផុតបាទ Magnus កំពុងតែសម្លឹងមុខចត្រាបាទរោអាយ៉ាធាក់មួយបាទបាត់ជើងអរិយពីឡៅចត្រាវាយឆ្វេងពីចត្រាបោះកែងស្ដាំផុតបាត់ធាក់ចេញស្ដាំមួយទៀតពី Magnus ធាក់ស្ដាំមួយទៀតពីចត្រាចប់ទឹកទី1 ទី ឯងរបស់ឡៅចត្រា 1ដូចជាគុំមិត្តភាពអន្តរជាតិរវាងកម្ពុជាអេស្ប៉ាញទឹកទី2 ជាអេស្ប៉ាញដើរចូលពី Magnus នេះវាយឆក់ស្ដាំមួយចត្រាថយបន្តិចធាក់មួយពី Magnus ធាក់មួយទៀតឆ្វេងបាទចត្រាអកជ្រួលបោះមកកែឆ្វេងរបស់ចត្រាបែកបាត់ទៅហើយបាទរកបែកបបេបាត់បាទចូលដៃស្ដាំរបស់ Magnus ស្ដាំរបស់ Magnus ទាត់ទាត់ស្ដាំពីរជើងបាត់ជាប់ពីបាទ Magnus ធាក់មួយទៀតបាទរបស់បាទចត្រាវាយឆ្វេងថែមស្ដាំបោះជង្គង់មួយបាទ Magnus បែកបំពេបាទចកាកើមិនតិចហើយចូលកែងបាទចូលឆ្វេងមួយទៀតរបស់ចត្រាណែអ្នកលេងបបឆ្វេងឆ្វេងទៀតពីបាទចត្រា គាត់ឆ្វេងចូលហើយបៃបានស្ដាំមួយទៀតបាទសងវិញចាក់ជង្គង់របស់ Magnus លោកកញ្ញាកណារៀបសញែកបបែកបាទបន្ទៀតបិទទាត់បានមួយជើងស្ដាំពី Magnus ចត្រាវាយឆ្វេងចូលកែងរបស់ Magnus អូបាច់ទឹកចាយមកកែងរបស់កីឡាករមង្គលខៀវជង្គង់វិញរបស់ចត្រាធាក់បាទមួយរបស់ចត្រាចត្រាវាយឆ្វេងចូលកែងទៀតរបស់ Magnus អីយ៉ា Magnus បិទជង្គង់របស់ចត្រាឆ្វេងទាត់ស្ដាំពី Magnus ផុតវាយពោះមួយពីចត្រាអាយ៉ាបោះកៃស្ដាំទាត់សងវិញស្ដាំពី Magnus កីឡាករស្បាញ់ទាត់ឆ្វេងពីចត្រាចត្រាញាក់ខាងក្រោមញាក់ Magnus ដើរចូលវាយស្ដាំមួយពីជួយស្ដាំរបស់ចត្រាទៅហើយទៅហើយទៅអូយបាទឈប់លាក់បាទកញ្ចាប់ការពារអឧបករណ៍ការពារថ្មិញបាទគាត់ពលបាញ់មិញបាទចត្រាបាទតាមបោះមកកែងរបស់ Magnus ទាត់ស្ដាំរបស់ Magnus ចូលឆ្វេងរបស់ចត្រាមិនចាកលេងខ្លួនរបស់ចត្រាទាត់ស្ដាំវិញរបស់ Magnus ឆក់បានស្ដាំមួយពីចត្រាទាត់មកផុតចូលឆ្វេងចូលស្ដាំពី Magnus ជង្គង់របស់ Magnus ចត្រាអត់លេងជង្គង់មួយទេព្រោះវែងវែង ធាក់មួយបាទពីចត្រាគាត់បាទស្ដាំពីម៉ាក់ដាសធាក់ឆ្វេងរបស់ម៉ាក់ដាសបាទម៉ាក់ដាសតាមបាទចត្រាតាមវិញកន្លែងនេះគាត់ស្ដាំពីឡៅចត្រាធាក់មកគាត់សងវិញរបស់ម៉ាក់ដាសកាប់តែគាត់បាត់ចូលកែងវិញរបស់ម៉ាក់ដាសកែងរបស់ចត្រាបាទកែងម៉ាក់ដាសអូយបាទចត្រាផុតកែងបែរទៅចូលកែងរបស់គេវិញចូលតាមទៀតចប់ទឹកទី2 អាមាន work មានបដាល់បាគូដ៏អស្ចារ្យនៅក្នុងថ្ងៃនេះអេបោះមកកែងបាទជាមួយចត្រាបាញ់មិញណាបាទផ្លាត់វាយកែងផុតគេចូលវិញពីរកែងផឹកពេញសាច់នេះមកកែងបកមកកន្លែងនេះទៅហើយបាទអូផុតបាទបន្តិចទាត់មួយវាយឆក់ឆ្វេងរបស់ចត្រាបាទធាក់ស្រាមពីឡៅចត្រាទៅហើយកាប់មកកែងរបស់ចត្រាចូលមកកែងទៀតនេះពីរកន្លែងនេះណែសងខាងអូបាទហក់កាប់គេផុតគេកិច្ចទាន់ចូលវិញពីរ នៅទឹកចេញក្រៅវឹកសនាគុណខ្មែរយក8ទិសគូទី5ដែលជាមិត្តភាពអន្តរជាតិរវាងកម្ពុជាអេស្ប៉ាញទឹកទី3ជាទឹកផ្ដាច់ព្រាត់ Final round បាទទឹកផ្ដាច់ព្រាត់ឡៅចត្រាបង្គោលក្រមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាទាត់មួយពីម៉ាក់ដាសកីឡាករស្វែងទាត់មួយទៀតឆក់ស្រាំចូលកែងរបស់ចត្រាជង្គង់របស់ម៉ាក់ដាសជង្គង់ម៉ាក់ដាសបាទលោកកញ្ញាកណ្ដាលរៀបសញ៉ៃមួយបែកបាទចត្រាអត់ចាប់ជាមួយទេបាទព្រោះវែងវែងជង្គង់មកបាទហៀងទុននងធាក់មួយឆ្វេងវាយមួយឆក់ឆ្វេងសងរបស់ចត្រាចាប់កន្លែងនេះជង្គង់របស់ម៉ាក់ដាសជង្គង់ចត្រាបង្វិលមកហើយលោកកញ្ញាកណ្ដាលបំបែក តែចូលទៀតពីម៉ាក់ដាសធាក់កាត់ចេញពីចត្រាទាត់ជើងក្រោមពីម៉ាក់ដាសចកឆ្វេងពីចត្រាចូលកែងរបស់ម៉ាក់ដាសវល់ទៀតវល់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 អូយយបាទបើវល់មកវល់វល់មុខមកបាទអទៅទៀតធាក់មួយពីចត្រាចូលកែងរបស់ចត្រាបាទវាយស្ដាមទាត់ឆ្វេងពីឡៅចត្រាចូលកែងជួយរបស់ឡៅចត្រាអូបាទនេះបាច់ឲ្យអ្នកលេងបោបឆ្វេងបាទទាញទាញមកសុកផុសទាញទាញសុកផុសតើហើយអទាត់មួយរបស់ម៉ាក់ដាសចត្រាចត្រាកែងទៀតពីឡៅចត្រាឆ្វេងបាទម៉ាក់ដាសដើរចូលទៀតចត្រាបំបែកកែងស្នាមរបស់ឡៅចត្រាលោកកញ្ញាកដាញែកបំបែកអត់ទាត់បែកបាទបែកបន្តិចបាទចុងកែងបាទដើមទឹកទី2ធាក់មួយថក់ទៀតទាត់សងវិញរបស់ម៉ាក់ដាធ្ងន់បាទចន្ទលរាមាពេលឡៅចត្រាទៅហើយអចត្រាទាត់ឆ្វេងទៀតពីចត្រាទាត់សងរបស់ម៉ាក់ដាទាត់សងកែងរបស់ម៉ាក់ដាចាប់ភ្ងើយមកចូលហើយជង្គង់របស់ចត្រាអចាំមើលកែងឆ្វេងបាទចេញរួចទេអត់រួចទេជង្គង់របស់បាទចត្រាបាទទៅហើយកែងស្ដាមពីម៉ាក់ដាសងកែងវិញរបស់ចត្រាដូចគ្នាកែងរបស់ម៉ាក់ដាជង្គង់បាទលោកកញ្ញាកណ្ដាលរៀមសញ៉ៃបំបែងដើរចូលទៀតពីម៉ាក់ដាសកីឡាករអេស្ប៉ាញធាក់ទល់មួយពីឡៅចត្រាទាត់ស្រាមចូលកែងមេរៀងខ្លួនជង្គង់លោកកញ្ញាកណ្ដាលរៀមកសញ៉ៃបំបែងចប់ទឹកទី3 បាទ3ទឹកពេញគឺស្វិតស្វាញខៀវឬក៏ក្រហមក្រហមឬខៀវហូមួយទាំងអស់គ្នាអូណែបាទ បាទឥឡូវសួរបងប្អូនមួយសិនបាទបងប្អូនចង់ឃើញបាទការប្រកួតបែបនេះទៀតអត់បាទបាទគ្រប់គ្រងក្រុមហ៊ុនខ្មែរ Beverages ក៏ដូចជាគ្រប់គ្រងភេសជ្ជៈបើកម្លាំងវើកបាទនឹងមានជាមួយនឹងមហាព្រឹត្តិការណ៍ជាបន្តបន្ទាប់ណែបាទចូលដៃរបស់ Magda ស្គាល់កែងរបស់ចិត្រាទាត់ស្ដាំថក់កែងរបស់ Magda ស្គាល់កអេស្ប៉ាញមួយកែងទៀតពីរកីឡាករអេស្ប៉ាញបាទទាត់ស្ដាំមកបាទកន្លែងលោកញ៉ាកដាលបាទទប់ចប់ទឹកទី3ល្មមបាទអញ្ចឹងនៅសល់តែការប្រកាសលទ្ធផលបាទជាផ្លូវការតែប៉ុណ្ណោះអូយបាទរៀងរូវគាត់នេះខ្ពស់ល្អបាទ69បាទអរគុណយើងនៅសល់តែការប្រកាសលទ្ធផលជាផ្លូវការតែប៉ុណ្ណោះខ្ញុំបាទក៏សូមប្រកួតទូនាទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចាសូមអរគុណកីឡាករបង្គោលក្រហមឡៅចត្រាឈ្នះកីឡាករបង្គោលខៀវ